ស្វាគមន៍មកកាន់ Channel YouTube Online Sport TV មរញោប្រាថ្នាដឹកនាំមេញូឲ្យលោកម៉ាសាល់ប្រភពពី Daily Star ឲ្យដឹងថាលោកហូសេមរញោបាសនាលោក Ed Woodward អនុប្រធានប្រតិបត្តិ Manchester United ដើម្បីលោកម៉ាសាល់មុនពេលទីផ្សារអឺរ៉ុបបិទទ្វារនៅសប្តាហ៍ក្រោយអ្នកចាត់ការក្រុមបីសាយក្រហមសង្កត់ធ្ងន់ថាម៉ាសាល់មិនល្អគ្រប់គ្រាន់ទេហើយចង់លក់ឲ្យក្រុមដតីក្នុងតម្លៃមួយខ្ពស់ដើម្បីរកលុយបំពេញការចំណាយផ្សេងៗក្នុងខែមករាប៉ុន្តែលោក Woodward មិនពេញចិត្តនឹងការស្នើពីលោក Mourinho ទេភាពស្ងប់ស្ងាត់នេះបានបង្កើតឲ្យមានភាពតានតឹងកាន់តែខ្លាំងរវាងអ្នកទាំងពីរហើយនឹងមិនបានជួយសម្រាលទំនាក់ទំនងដែលកំពុងតែល្អក៏រវាងអ្នកទាំងពីរឡើយអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV